ជម្រាបសួរតោះគ្នាស្វាគមន៍សាជាថ្មីមកកាន់AKC ហើយបែកគ្នាមួយរយៈថ្ងៃនេះផងដែរយើងលោកគ្រូនឹងនាមយើងទៅរៀនជាមួយនឹងសិភៅ Family and Friend Welfare ដដែលហើយយើងនឹងចូលដល់មេរៀនទី 5 ដែរក្នុងមេរៀនវីដេអូនេះគឺលោកគ្រូនឹងបង្ហាញអំពីពាក្យមួយចំនួនដែលទាក់ទងជាមួយនឹងមេរៀនទី 5របស់យើងអូខេអញ្ចឹងយើងចាប់ដើមតោះគ្នាអូខេពាក្យទី 1របស់យើងគឺពាក្យថា read a map can you read a map តើអ្នកអាចមើលផែនទីបានទេអូខេអញ្ចឹងអូខេនៅពាក្យមួយទៀតគឺ turn left អូខេ turn left turn left ប្រែថាបត់ឆ្វេងអូខេបត់ឆ្វេងអញ្ចឹងក្នុងផែនទីប្រហែលជាមានបត់ឆ្វេងបត់ស្ដាំ ក្នុងជីវភាពយើងរស់នៅប្រចាំថ្ងៃក៏យើងធ្វើដំណើរទៅមានបត់ឆ្វេងបត់ស្ដាំអញ្ចឹងយើងរៀនភាសាអង់គ្លេសចេះអូខេអូខេពាក្យបន្តទៀតគឺពាក្យថា go back គឺមានន័យថាបកក្រោយអូខេបកក្រោយបានន័យថាត្រឡប់ក្រោយឬក៏យើងទៅក្រោយវិញណាបើសិនជាយើងធ្វើដំណើរទៅចាល់ផ្លូវហើយទៅយើងទៅយថាgo back ចេះទៅបកក្រោយវិញអូខេខុសផ្លូវយើងក៏បកក្រោយវិញយថាgo back អូខេអូខេពាក្យមួយទៀតគឺ traffic lights អញ្ចឹង traffic light យើងប្រើជាធ្លាប់ឃើញអ្នកនរណាស់ traffic light អញ្ចឹងយើងជិះម៉ូតូជិះឡានអីទៅឃើញតាមផ្លូវនៅដល់ទីក្រុងយើងនឹងឃើញមានពាក្យដែលឃើញបាយគេដាក់មកហើយនឹងយើងត្រូវតែឈប់អីនឹងកន្លែងភ្លើងផ្លូវខ្វែងអញ្ចឹង traffic light ប្រែថាភ្លើងចរាចរតែមាន 3 ពណ៌នោះអូខេយើងនឹងឃើញអូខេមួយទៀតគឺពាក្យថា hurry អញ្ចឹងហឺរីនេះប្រែថាប្រញាប់ឬក៏បន្ទាន់អញ្ចឹងតែយើងតែនិយាយប្រញាប់ឡើង hurry up ហ្នឹងណាអូខេអញ្ចឹង hurry ប្រែថាបន្ទាន់ឬក៏ប្រញាប់អូខេអូខេពាក្យបន្តទៀតគឺពាក្យថា roundabout អញ្ចឹង roundabout ថាយើងធ្លាប់ឃើញហើយប៉ុន្តែ ឧទាហរណ៍ថារង្វង់មូលប្រែថារង្វង់មូលប៉ុន្តែជួនកាលយើងទៅឃើញរង្វង់មូលជាភាសាអង់គ្លេសយើងអត់ដឹងថាជាអីគេផងដឹងថារង្វង់មូលប៉ុន្តែអត់ដឹងថាភាសាអង់គ្លេសថាម៉េចអញ្ចឹងរង្វង់មូលភាសាអង់គ្លេសគេថា roundabout អូខេអូខេពាក្យតទៀតគឺពាក្យថា get lost អញ្ចឹងពាក្យថា get lost នេះប្រែជាភាសាខ្មែរយើងប្រែថាវង្វេងផ្លូវឬក៏វង្វេងទិសអញ្ចឹងអានទៅពេលយើងទៅកន្លែងណាមួយយើងវង្វេងផ្លូវវង្វេងទិសយើងអាចនិយាយថា I get lost ហ្នឹងអូខេបន្តទៀតមានពាក្យថា turn right អូខេ turn right យើងរៀនថា turn left ពាក្យមុន turn left យើងថាបត់ឆ្វេងឥឡូវ turn right យើងថាបត់ស្ដាំអូខេប្រែថាបត់ស្ដាំ turn right turn left go straight ហ្នឹងអូខេនេះអូខេពាក្យបន្ទាប់គឺពាក្យថា go straight on អញ្ចឹង go straight on នេះបានន័យថាទៅត្រង់ Okay, turn left, turn right, and go straight on. Okay, but train must not go wrong. Okay, you but train must not go wrong. You too. Bọn chị đang ở đằng kia nè. Okay, lấy sai. Okay, biệt trong cõi và dương cứ miền biệt thả petrol station. Petrol station, stani biệt thả stani chả sáng. Okay, dương. Dương từ đó khuyên gra sáng, dương thả gra sáng và thế dương dễ biết sáng lấy cái thả petrol station. Chẳng gas gas station là nó ai chạy gì cái lên chạy sang cái bàn kia cái bàn được nè và thế này dùng chữ nắm thà petrol station cứ cái lên chạy stani chạy sang được cái lên chạy sang được ngay ok chẳng unit 5 thì cái này cứ mình chữ nắm chúng ta go back to the roundabout chẳng bao giờ thay cái rồi gọi bỏ cái rồi tấu rung vòng mua vinh chẳng cứ bịa thằng anh ấy về tiện tông chỉ mua nương map đấy nương ngay ok ຈັ່ງເວຕຽຕົງຢູ່ຫນຶ່ງ roundabout ໄວ້ເຫຍັງມີນີ້ໂອເຄອັນຈັ່ງອໍໃຫ້ថ្ងៃເບຮຽນນີ້ສໍາລັບថ្ងៃນີ້ຄືເບຮຽນທີ 5 ຍັງມີປານັ້ນໃຫ້ຈົບຄືມື້ນີ້ວິດີໂອມື້ຕິດບັນຕໍ່ຕິດອັນນີ້ໂອເຄສົມອະຄຸນຈໍາລຽບລີບາຍບາຍ